រៀបសួរពុកម៉ែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពប្រាប់អានបាទថ្ងៃនេះមានដំណឹងល្អទាក់ទងរឿងកំពុងតែស្វែងរកឧត្តមភិកចាយានហោះដែលបានធ្លាក់នៅម្ដុំភ្នំខ្មោចស្រុកវាលវែងដំណឹងល្អគឺព្រះអង្គច័ន្ទមណីនោះបាននិមន្តទៅជួយរកនៅតំបន់ដែលយានហោះបានធ្លាក់នឹងឯពុតជារំភើបនៅច្រាស់ថ្លាក្រឡែងព្រះអង្គបានទៅដល់ស្រុកឬទៅដល់ខេត្តពោធិ៍សាត់នោះទីតាំងនៅស្រុកវាលបែងនឹងព្រះអង្គទៅដល់ភូមិនឹងក៏បានតាកតងទៅដល់មេភូមិរកអ្នកដែលជំនាញដើរព្រៃទាំងភូមិសាស្ត្រព្រៃនឹងឯផែជាចំនួន10នាក់ដើម្បីធ្វើដំណើរគ្រប់គ្រងនៅយន្តហោះដែលបានធ្លាក់អស់រយៈពេល70ថ្ងៃនឹងឯងហើយទីតាំងដែលទៅរកនោះគឺយន្តហោះដែលធ្លាក់នឹងគឺធ្លាក់នៅក្នុងជ្រោះនៅក្នុងជ្រោះដែលវាជ្រៅណាហើយកន្លែងដែលធ្វើដំណើរទៅនេះវាពិបាកព្រៃវាក្រាស់គឺវាវាកាស់ហើយវាជ្រៅមែនតើពិបាកយើងរកគ្រោកណាហ្នឹងសំបីតែចម្ងាយត្រឹមតែប្រហែល15ម៉ែត្រ10ម៉ែត្រនឹងមើលគ្នាមិនឃើញផងគឺព្រៃវាក្រាស់ហើយតម្រូវនឹងបានដឹងថាចិត្តឃើញហើយតែរំងាប់ខាងវៀតណាមក្តីខាងប្រទេសថៃក៏បានឲ្យសញ្ញាឲ្យសញ្ញាឲ្យកូនដើរទីតាំងដែលធ្លាក់នឹងដឹងហើយក៏ប៉ុន្តែវាទៅមិនទាន់ដល់កូនដើរទេពីព្រោះឲ្យកូនដើរគឺវាពិបាកទៅវាពិបាកទៅវាឆ្ងាយនឹងឲ្យឆ្ងាយហើយការធ្វើដំណើរនឹងវាលំបាកនឹងជ្រោះវាជ្រៅជ្រៅព្រៃវាក្រាស់ក្រាស់ដឹងហើយហើយប្រងក៏ប្រកាសរោគជំនួយនេះជំនួយប្រហែលជា10នាក់ដឹងអ្នកដែលនៅខេត្តពោធិ៍សាត់នៅស្រុកវាលវែងហ្នឹងដែលមានចំណេះដល់ប្រៃតើតតងរឹកចំណាយអ៊ីផ្សេងផ្សេងគឺនៅលើប្រអងជាអ្នកចំណាយទាំងអស់ដឹងតតងបញ្ហាដែលប្រអងជិះមុខជួយរកនឹងអញ្ចឹងនេះជាសក្តីជ្រះថ្លាមួយចំពោះពេលបាទ